ស្វាគមន៍មកកាន់ Channel YouTube Online Sport TV ទីបំផុតថ្នាក់ដឹកនាំមេញូចេញមុខនិយាយអំពីមូរីញ៉ូនិងស៊ីដានក្រោយចាញ់ Bristol យ៉ាងអាម៉ាស់អ្នកចាត់ការ Jose Mourinho នៅតែមានការគាំទ្រពេញលេញពីថ្នាក់ដឹកនាំក្លឹប Manchester United ទោះបីជាដឹកនាំក្រុមប្រកួតសប្តាហ៍ទី2នៃ Premier League រដូវកាលថ្មីចាញ់លើទឹកដី Bristol 3-2ក្តីលទ្ធផលនឹងទម្រង់លីករបស់មេញូបានទាក់ទាញការរិះគន់យ៉ាងខ្លាំងមូរីញ៉ូជាអ្នកចាត់ការដែលត្រូវបានភ្នាល់ច្រើនបំផុតថានឹងក្លាយជាអ្នកចាត់ការទីមួយនៅព្រីមីយ៉ារដូវកាលនេះនឹងត្រូវបានបណ្ដេញចេញពីតំណែងនឹងមានការលើកឡើងថាអតីតគ្រូរៀលម៉ាឌ្រីតដែលឈ្នះ Champions League បេរដូវកាលជាប់គ្នា Zinedine Zidane ត្រូវបានមើលឃើញថាជាបេក្ខជនមានសក្តានុពលជាងគេក្នុងការជំនួសលោកមូរីញ៉ូប៉ុន្តែប្រភពពីក្លឹបបេសាយក្រហមនិយាយថាហើយយើងត្រូវពិភាក្សាពី Zidane ទាំងមិនមានការងារទំនេរសម្រាប់គាត់មុនរដូវកាល2018-2019 ចាប់ដើមលោកមូរីញ៉ូបានលើកឡើងពីភាពខកចិត្តបាត់ថាក្លឹបបារាជ័យក្នុងការទិញកីឡាករបន្ថែមយ៉ាងហោចម្នាក់ទៀតក្នុងចំណោមបញ្ជី4នាក់របស់លោកក្រោយការមកដល់របស់សាយបម្រើកណ្ដាលប្រេស៊ីល Fred និងសាយការពារវ័យក្មេង Diego Dalot ដែលកំពុងតែមានរបួសនិងអ្នកចាំទីដៃទី3 Lee Grant អ្នកចាត់ការជំនឿចិត្តប៉ុបទីកាខាងលើចង់បានជាងគេគឺសាយការពារកណ្ដាលម្នាក់ទៀតនិងសាយប្រយុទ្ធស្លាប់សម្រាប់ជំនួស Anthony Martial ប៉ុន្តែទូនាទីពីខាងលើឋានៈដឹកនាំមេញូគាត់ថាមិនមានកីឡាករល្អណាដែលអាចរកបានឡើយអរគុណចំពោះការទស្សនានិងស្ដាប់របស់លោកអ្នកសូមជួយ Subscribe Channel YouTube របស់យើងខ្ញុំ Online Sport TV